ជីវិតខ្ញុំជាអ្នកថតខ្ញុំបានទុកអនុស្សាវរីយ៍ជាច្រើនណាស់ដល់សប្តាហ៍ថ្ងៃនេះអនុស្សាវរីយ៍ទាំងអស់ខ្ញុំមិនអាចបំភ្លេចបានព្រោះខ្ញុំបានដឹងសាច់រឿងជាច្រើនដែលនៅតាមជំរំឆ្លងទៅដល់ប្រទេសកាណាដាជីវិតខ្ញុំពិបាកមែនខ្ញុំបែកពួកម៉ាក់បែកប្អូនស្រីជាយូរឆ្នាំរូបថតនេះធ្វើឲ្យខ្ញុំនឹកឃើញរឿងពីអតីតកាលមកដល់សប្តាហ៍ថ្ងៃខ្ញុំតែងតែយករូបថតមកអង្គុយមើលពិចារណាតើជីវិតខ្ញុំសប្តាហ៍ថ្ងៃនឹងពីដើមខុសគ្នាប៉ុណ្ណា